នៅសម្មញ្ញលក្ខណៈធម៌ធម៌ធម្មតាធម៌សម្មញ្ញសម្មញ្ញដែលមាននៅលើមនុស្សលោកទាំងឡាយហ្នឹងគឺមាន3ទី1អនិច្ចៈលក្ខណៈធម៌ឃើញទេទី2ទុក្ខលក្ខណៈទី3អនត្តលក្ខណៈធម៌ហ្នឹងសម្មញ្ញធម្មតាប្រែជាខ្មែរថាសត្វលោកមើលទៅគ្មានលក្ខណៈណាមួយឋិតថេរតែថាមិនទៀងទី2សត្វលោកមើលទៅដូចមិនឃើញថាសុខមានតែទុក្ខទី3លក្ខណៈមើលទៅសត្វលោកដូចមិនមានជាកម្មសិទ្ធិរបស់ខ្លួនវាគ្រាន់តែជាអនត្តាហើយពុទ្ធលោកត្រាស់ថាអញ្ចឹងថានេះជាសម្មញ្ញលក្ខណៈធម៌គឺធម៌សម្មញ្ញធម្មតាអត់មែនធម៌ចម្លែកទេធម៌សម្មញ្ញដែលមានតាំងពីបុរាណកាលមកលើទេញាតិញោមធម៌ហ្នឹងធម៌សម្មញ្ញចឹងធម្មតាមិនមែនជាធម៌ដែលអស្ចារ្យចម្លែកដែលយើងមិនលឺទេព្រោះធម៌សម្មញ្ញមិនទៀងមើលទៅមិនទៀងហើយយើងសម្លឹងមើលសម្លឹងមើលគ្នាទៅវិញទៅមកមើលកន្លែងណាដែលថាទៀងមួយអត់ឃើញទៀងសោះណែនេះញោមមើលគ្នាមើលទៅវិញទៅមកមើលដែលថាទៀងហ្នឹងទៀងត្រង់ណាអត់ឃើញទៀងឋិតនៅលក្ខណៈមិនទៀងវ័យក្មេងយើងកាលមុនឥឡូវវារត់បាត់ហើយណាញោមណារត់បាត់ហើយញោមយាយបាត់ហើយវ័យក្មេងនៅតែវ័យចាស់នៅពេលដែលបាត់វ័យក្មេងទើបដឹងថានេះហៅថាបន្ទៀងមែនទេញោមអឥឡូវបងស្រីណែបងអាត្មាប្រមាណឆ្នាំណែបងប្រុសឥឡូវបាត់ហើយវ័យក្មេងណាបងព្រំបាត់ហើយណាតែនៅកំមុំក៏ស្អាតដែរតាមមើលមុខហ្នឹងប៉ុន្តែឥឡូវបាត់ឲ្យស្អាតហ្នឹងហើយណាមែនទេញោមប្រុសកាលមុនណានៅកន្លោះក៏ស្អាតដែរណាមុខនេះឥឡូវបាត់ហើយវាមិនដឹងរត់តាណាអស់ហើយណាមក7វាមិនទៀងពេលណាដែលមិនទៀងពេលនោះអារូបដែលពិតរបស់យើងនោះវាបាត់ព្រោះវាអត់ទៀងវានៅអត់ប្រកបមែនទេញោមជួនកកតាក៏បាត់ដែររូបវាក្មេងណាញោមណាបាត់ហើយនៅសល់តែរូបថតទេតែអ្វីដែលតែរបស់យើងពីក្មេងហ្នឹងបាត់ហើយបាត់អស់ហើយញាតិញោមក៏ធ្លាប់ស្ដាប់ធម៌អាត្មាទេសតាំងពីលោកនេនដែរស្រុកយើងនេះទេសតាំងពីនៅលោកនេនញោមដែរមកពីវេលវ័នតពាំងខ្នាស្រុកថ្មមកអមេអមកដឹកគុណសំឡាំងជាប្រើឲ្យទេសគ្រប់កន្លែងញោមក៏ឃើញដែរទាំងហ្នឹងមិនអញ្ចឹងហីញោមនៅតូចនៅនេនទេសឲ្យគ្រប់កន្លែងឥឡូវមើលបាត់លោកនេនហ្នឹងហើយណាឥឡូវមកលោកឡើងកចាស់វិញហើយណាអាហ្នឹងគេហៅថាមិនទៀងមែនទេលក្ខណៈមើលទៅមិនទៀងមែនទេញាតិញោមអញ្ចឹងបានអាត្មាថា10ឆ្នាំមុននៃ10ឆ្នាំនេះយើងមើលណាទៀងខ្លះណាមិនទៀងខ្លះមែនទេញាតិញោមណា
ហើយនឹងព្រះអង្គថានឹងធននឹងសម្ាញ់ធម្មតាទេវានឹងកើតមានលើគ្រប់តែមនុស្សនឹងឯងគ្រប់តែសត្វនឹងឯងអមួយទៀតទុក្ខលក្ខណៈទុក្ខលក្ខណៈយើងមើលតែសត្វលោកនឹងឃើញទុក្ខទាំងអស់គ្នាអត់មានសេចក្តីសុខទេហើយញោមដល់មើលប្រើកែវភ្នែកយើងដោយបញ្ញាមើលគ្នាណាថានេះមិនមែនសុខទេណាទុកទាំងអស់គ្នាណាតែសត្វលោកច្រើនតែវង្វេងច្រើនតែមើលទៅឃើញគេសុខជាងយើងហ្នឹងញាតិញោមអើយច្រើនតែមើលគេទៅឃើញគេរៀងសុខជាងយើងដូចថ្មធ្លាប់ទេអញ្ចឹងណាថ្មធ្លាប់ទេថាប្រសក់មើលមកលោកថាសក់ដល់លើលោកមើលទៅប្រសក់ថាសក់ប៉ិនតែយើងពងមើលដាក់គ្នាយើងមើលទាំងសក់ណាមើលទៅញោមសក់ណាហើយដល់ញោមមើលមកថ្មវិញលោកកកដាសក់ណាហ្នឹងណាដល់លើលោកកកដាមើលទៅញោមវិញញោមសក់ណាយើងកំពុងតែមើលសុកឲ្យគ្នាតែនោះសុកណាស់នោះសុកណាស់នោះសុកណាស់បើតាមភាពពិតដែលព្រះអង្គត្រាស់តែម្ដងថាទុក្ខលក្ខណៈហ្នឹងគ្មានណាសុកមួយមើលសត្វទុក្ខទាំងអស់ហ្នឹងហើយតែនៅក្នុងវដ្ដសង្សារនេះសត្វទុក្ខទាំងអស់ហ្នឹងយល់ជឿអត់នេះមិនមែនបខំឲ្យជឿជឿឲ្យគិតទៀតណាអត់ទេអត់បខំទេស្មាអត់បខំញោមឲ្យជឿទេបើសួរតាមិចមិចបានមើលទៅឃើញទុកឥឡូវឧទាហរណ៍ញោមមើលទៅគេអ្នកមានថាគេសុខគេមានណាគេមានបុណ្យស័កគេមានឋានន្តរស័ក្តិហើយគេមានលុយមានមាសមានប្រាក់មានផ្ទះមានដីមានធ្លីនៅពេលដែលយើងអត់មានអាហ្នឹងយើងមើលទៅគេឃើញសក់ឃើញមើលទៅសក់ដល់តែអ្នកមានអាហ្នឹងហ្មងពេលខ្លះគាត់ថាបើសិនតែមិនតាន់ឡើងធំមិនតាន់មានទ្រព្យសម្បត្តិបែបរស់ស្រួលចឹងបានថាចង់ប្រាប់ញោមថាបើឡើងធំហើយពេលខ្លះធ្លាក់មកវិញក៏ឈឺដែរណាញោមហើយបើធ្លាប់តែមានហើយដល់ធ្លាក់មកក្រវិញពិបាកចាយអត់ស្រួលទេណាញោមមែនទេញោមចឹងបានថ្មធ្លាប់ផ្ដាំញោមញោមធម្មទេសនាជាពិសេសញោមអ្នកធំញោមអ្នកធំហើយញោមអ្នកមានកុំភ្លេចធំកំពស់ម៉ានក៏ដោយបុណ្យស័កប៉ុន្មានក៏ដោយបុណ្យស័កនោះគេអ្នកឲ្យយើងទេបើគេឲ្យយើងបានក៏គេដោះពីយើងវិញបានដែរកុំជាប់ចំពាក់ឲ្យសោះមិនអញ្ចឹងហើយញោមឥឡូវគេឲ្យយើងឲ្យបានថ្ងៃក្រោយគេដកយើងបានដែរណា
ចឹងយើងត្រូវទៅជាប់ជំពាក់អីជាមួយនឹងបុណ្យស័កដែលគេឲ្យយើងបានហើយគេដកពីយើងវិញបានហើយក៏មើលទៅអ្នកមានខ្លះក៏រហូតសុខមិនបានទៀតណាប្តីប្រត់ប្រពន្ធប្រត់ប្តីលួចមានស្រីប្រពន្ធទឹកភ្នែកនៅវិឡាស្កឹមស្កៃហ្នឹងមែនទេយល់ទេយើងមើលទៅថាសុខណាស់ប៉ុន្តែជីវិតគាត់មួយប្រហែលជាមិនសុខក៏ថាបើសិនជាធម្មតាបែបសុខជាងចឹងទោះបីមានដល់កម្រិតណាបុណ្យស័ក្តិខ្ពស់ប៉ុណ្ណាទីបំផុតសេចក្តីទុកនឹងជាលក្ខណៈតែម្ដងកិច្ចអត់រួចទេបើមិនមានរឿងរ៉ាវទាំងអស់ដែលអាត្មានិយាយក៏ស្ថិតនៅក្នុងសេចក្តីទុកដូចគ្នាដែរទុកអីខ្លះអទុកទី1ទុកនៃរូបកាយទុកទី2ហៅថាទុកនៃគ្រួសារទុកទី3ទុកជុំវិញខ្លួនឯងទុកទី4ទុកនៅក្នុងសង្គមនៃការរស់នៅហើយណាញោមយល់ទេមិនចឹងមិនដឹកគុណឯងរៀបរាប់ចឹងទី1ទុកខ្លួនឯងឥឡូវនេះបើនៅក្មេងទុកតិចទេតែចូលដល់វ័យចាស់ទុកខ្លួនឯងទុកច្រើនហើយញោមទុកធ្ងន់ហើយវ័យចាស់យាយឥឡូវដូចយាយចាស់អញ្ចឹងຕົកច្រើនណាចុកដៃចុកជើងចុកចកេះឈឺហើយហ្នឹងទោះបីលោកយាយឧទាហរណ៍ថាលោកយាយជាអុកញ៉ាមហាសេដ្ឋីសួរតើនៅតែចុកណាចុកព្រោះអីព្រោះຕົកជាប់នៅរូបហ្នឹងហ្មងមិនចឹងហ៎ញាតិញោមហើយហ្នឹងសាមញ្ញធម្មតាឯងមើលទៅធម្មតាព្រះរាជាមានបុណ្យស័កជាស្ដេចផែនដីតែនៅតែសេចក្តីទុកនឹងមកគ្រប់សង្កត់ដូចគ្នាអញ្ចឹងមែនទេញោមអញ្ចឹងយើងមើលរត់អត់រួចទេណាចុះបើញោមដែលមានវ័យអញ្ចឹងញោមឈឺញោមកើតទុកហើយទុកទី1នោះគឺទុកខ្លួនយើងនឹងមកខ្លួនយើងនឹងទុកហើយអត់តន់និយាយរឿងទុកគ្រួសារទេទុកខ្លួនយើងសិនណាញោមកាន់តែជ្រេកាន់តែទុកកាន់តែជ្រេកាន់តែទុកជ្រេកាន់តែខ្លាំងទុកកាន់តែខ្លាំងល្ងាចកាន់តែខ្លាំងទុកកាន់តែខ្លាំងយប់កាន់តែខ្លាំងទុកកាន់តែខ្លាំងទុកដល់ដាច់ខ្យល់ផឹកហ្មងមែនយោទុកដល់ដាច់ខ្យល់ហ្មងចាំមើលហើយញោមចំណាំទុកព្រះថាអញ្ចឹងទៅហើយចាប់ដើមទៅហើយព្រោះវានាំយកទៅទាំងអស់ញាតិញោមណានាំយកទៅទាំងអស់ហើយសួរដល់ដឹកគុណឯងមកទេសរៀបរាប់អញ្ចឹងមិនផងឲ្យកណាដល់មិនអត់ទេចាំស្ដាប់សិនកណាមិនចាំស្ដាប់សិនដល់មករៀបរាប់សិនតើដើម្បីឲ្យញោមយល់សិនតើទីទៀតប្រាប់ញោមហើយព្រោះកុំឲ្យភ្លេចតើអញបែបងាយទេទៅជឿអីលោកទេទៅជឿលោកទេអីលោកមិនទៅលោកអ្នកទេណាព្រះអ្នកថាតើលោកថាតាមព្រះដែរណាហើយឲ្យពិចារណាជុំវិញយើងមកតើវាទុកចឹងឲ្យអត់ណាហើយបើថា
បើຕົកចឹងអត់យើងដឹងខ្លួនយើងហ្នឹងបើតើយើងមិនពិចារណាអាហ្នឹងរឿងរបស់ញោមតាមកមកប្រាប់ញោមតាអាចារ្យព្រឹកមិញគេទៅមុនទេតាអីមកហ្នឹងមកទេតាចឹងមកមកទេទេសនាប្រែដល់មកប្រាប់ញោមតាបដៅទ្វានបដៅតាមធម៌ព្រះចឹងមកមកប្រាប់ប្រាប់តាមធម៌ព្រះតាមអាចារ្យគេមុនហ្នឹងមិនចឹងហ្នឹងញោមហើយបើញោមមិនមុនក៏អាត្មាមិនបានមកនិយាយឲ្យស្ដាប់ក៏ញោមមុនចឹងអាមកចឹងណាព្រោះលើចិត្តចិត្តវត្តគេមិនមុនទេគេថាលោកនឹងស៊ីថ្លៃរឹកតាមលឺលហៀកលហៀកទៅហ្នឹងឯងមិនដឹងស៊ីប្រមាណទេមរងគេថាស៊ីថ្លៃហ្នឹងចឹងបើមិនសូវមានអ្នកមុនលើហ្នឹងតែអ្នកឆ្ងាយឆ្ងាយមុនវិញណាចិត្តចិត្តមិនសូវមានអ្នកមុនបានគេមុនងាលប្រទេសទេបើអត់មានណាមុនស្មោះឡើយឥឡូវដូចអាចារ្យទៅព្រឹកមិញហ្នឹងទៅភ្លាមបានភ្លាមអត់មានប្រកែកទេមែនទេអាចារ្យកាលណាសេរីម៉ោងតាកុំដាក់ម៉ោង7អាចារ្យដាក់ម៉ោង5អាត្មាជាប់ចូលភាសាមកទទួលប៉ុន្តែណាស់ដល់មិនដឹងយ៉ាងម៉េចអេបាច់មុនលោកហ្នឹងរឹកមិនដឹងរឹកស្អីបានគេមុនងាលប្រទេសទេឆ្ងាយឆ្ងាយមិនសូវសុបាយដូចទេជាតិជាតិហ្នឹងណាញោមតើហ្នឹងហើយអញ្ចឹងនេះអាត្មាចង់បញ្ជាក់ពីទុក្ខលក្ខណៈហ្នឹងវាមានទាំងអស់គ្នាអញ្ចឹងណាឥឡូវអាត្មាចំណាស់នេះអាត្មាមានទុក្ខរូបកាយញោមចំណាស់ហ្នឹងក៏មានទុក្ខនៃរូបកាយដែរមែនទេញោមពេលខ្លះរៀកពេលខ្លះឈឺក្បាលធ្លាប់ទេពេលខ្លះឈឺចង្កេះឈឺយកងធ្លាប់ទេពេលខ្លះចុកអានឹងឯងយើងអត់និយាយពីអ្នកដតីឯងយើងនិយាយខ្លួនយើងហ្នឹងយើងស្គាល់ពីសេចក្តីទុកខ្លួនយើងហើយមែនទេញាតិញោមនៅពេលមួយដែលយើងធ្វើអីលែងកើតទាំងអស់កម្រើកលែងបាននិយាយលែងរួចទៅបានដឹងថាពេលនោះលុយនិងទ្រព្យសម្បត្តិគ្មានអ្វីមានតម្លៃសម្រាប់យើងពេលនោះហ្នឹងពេលនោះដែលយើងចង់ណាយើងលោភណាស់យើងចង់បានណាស់យើងប្រមូលណាស់នៅពេលដែលយើងដេកលើក្រែហើយនិយាយលែងបានរើលែងកើតបណ្ដឹងថាអត់ចង់បានអីទាំងអស់មែនទេយល់ទេអត់ចង់បានអីទាំងអស់ពេលនោះប៉ុន្តែមនុស្សយើងណាស់តែអញ្ចឹងណាស់តែនៅរើរួចនិយាយថាប្រមូលលើប្រមូលប្រមូលប្រមូលហើយតែនៅដើរបាននៅនិយាយបាននៅប្រមូលបានប្រមូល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 ស្រាប់ដល់ពេលតែលែងបានបាត់ដឹងលែងចង់បានហើយអញដឹងងាប់ថ្ងៃណាចឹងអាស្មាប្រាប់ញោមមកហើយបើនៅប្រមូលបានដល់ទៅប្រមូលបុណ្យខ្លះផងណាញោមណាកុំភ្លេចប្រមូលអីប្រមូលទៅប៉ុន្តែប្រមូលបន់ទុកផងព្រោះទុកកលក្ខណៈនេះគឺវានឹងមកបៀតបៀនយើងគ្រប់កាលគ្រប់វេលាទាំងពួងមែនទេញោមដូចអាត្មាប្រាប់ញោមមិញចឹងញោមមើលមកលោកកដាញោមថាសុខអាត្មាប្រាប់ញោមមិញនោះដល់អាត្មាមើលទៅញោមមកថាញោមសុខហេតុអីឥឡូវយកមើលមកលោកលោកស្រួលណារស់ស៊ីអីក៏អត់
ហើយប្រសក់មកពេញពេញវត្តណាស្រួលហើយលោកទេសនាគាត់ថាអេវាំងលុយអេវាំងលុយងាប់ស្រួលមកនេះអាត្មាប្រាប់ពីញោមមើលមកលោកសក់ណាឃើញប្រសក់នៅវត្តថ្ងៃសៅរ៍អាទិត្យឡានពេញពេញវត្តប្រាសាទនាងខ្មៅងាប់អើយស្រួលណាលោកបើអញវិញបួសហើយតងងាប់ខ្ជិលសឹកហ្នឹងគេមើលមកលោកសុកណាតែនេះញ៉ែទេណាសុកដឹងបួសដឹងសឹកក៏ងាប់អីទេសុកណាមើលទៅតាល់តែប្រសង់មើលទៅញោមវិញណែដល់វគ្គមើលទៅញោមវិញណាសុំនិយាយធំធំណាសុំទោសមើលទៅញោមវិញគិតទៅអោសេចក្តីសុខរបស់ញោមល្អណាមានប្តីមានប្រពន្ធមានកូនមានគ្រួសារពេលឈឺកាលណាឲ្យរួបរួមគ្នាអូមើលប្រពន្ធគេថែណាមើលប្រពន្ធគេសបាច់ដៃសបាច់ជើងគេហុចទឹកក្តៅគេហុចទឹកត្រជាក់អោអញ្ញាឈឺដល់ម្នាក់ឯងណែគេណែមើលទៅញោមសុកណាណោអាហ្នឹងអញ្ចឹងគេណែយើងមើលទៅគ្នាទៅវិញទៅមកសិតថាសុកទាំងអស់ហ្នឹងតែដល់អាភិបិទ្ធនៃរឿងហ្នឹងញោមក៏មិនសុកអាត្មាក៏មិនសុកព្រោះទីបំផុតនៃរូបកាយហ្នឹងខ្លួនយើងហ្នឹងហើយអ្នកឈឺខ្លួនយើងនោះមែនទេញ៉ែណោមែនមែនហ្នឹងទុកទី2គេហៅថាទុកគ្រួសារមិញនិយាយទុកខ្លួនឯងណាឥឡូវដល់ទុកគ្រួសារទុកគ្រួសារទុកអីម៉េចណែទុកគ្រួសារនេះណាខ្លួនឯងពងឈឺគ្រួសារមានទុកទៀតជាន់លើជាន់ទៀតណាញោមហ្នឹងទុកណាទុកគ្រួសារពេលខ្លះខ្លួនយើងសុខទេសบายធម្មតាទេប៉ុន្តែអាគ្រួសារហ្នឹងវានាំរឿងឲ្យយើងហ្មងពងសៃកហកកាយហ្នឹងស្អាប់គេទេមកដល់បូនបូនលើថាឥឡូវបលិសចាប់លើថាមិនទៅជក់ឆ្នាំមិនអីនោះឥឡូវនៅប៉ុសបលិសនោះហើយយើងពងសៅហ្នឹងនាំទុកហ្នឹងមកផ្លែតជន់មកលើយើងមកឃើញទេញ៉ែញោមប៉ណ្ណឹងរឿងមួយចឹងគេថាបងឯងត្រូវជាបងបោះអានេះអានោះហ៎ប្រើប្អូនណាថាហ្នឹងហើយប្អូនអូឥឡូវនេះគ្រោះថ្នាក់ចរាចរណ៍នេះខ្ទេចវល់ហ៎ឃើញទេបងសើចសบายសบายអាហ្នឹងຕົកຕົកជន់លើຕົកអាຕົកຄໍາຕົកខຕົកຕົកខຕົកຕົកលើຕົកយើងពងឈឺគ្រួសារបញ្ហាឃើញជន់លើຕົកទៀតទេញ៉ែនោះហើយណានាសុខចិត្តមានក្រុមគ្រួសារទុកវេទនីហើយយើងសើចសប្បាយទៅរួចមែនទេញោមណាដូចតាឯងនឹងស្លាប់អញ្ចឹងកូនតាឯងនឹងឲ្យញឹមហ៎កូនតាឯងនឹងដើរសប្បាយហ៎អាតាឯងស្លាប់ហើយក្រុមគ្រួសារតាឯងនឹងគឺនាំគ្នាសង្វេគតក់ស្លុតរំធត់អញ្ចឹងណាអញ្ចឹងឲ្យបានថាទុកនេះគេថាទុកគ្រួសារមែនទេញោមហ្នឹងហ៎ទុកគ្រួសារពេលខ្លះជីវិតប្តីពេលខ្លះជីវិតប្រពន្ធ
ប្តីរួចសេចក្តីຕົកទៅស្រាប់តែຕົកមកដល់ប្រពន្ធប្តីប្រពន្ធរួចຕົកដល់ស្រាប់តែຕົកមកលើកូនកូនរួចຕົកទៅស្រាប់តែຕົកមកលើម៉ែមកលើឪមែនទេញោមរឿងច្រើនទេញោមអើយអើញាតញោមរឿងច្រើនទេច្រើនណាស់ណាហ្នឹងហើយຕົកស្រាប់ជុំវិញខ្លួនហ្នឹងណាຕົកមិនចេះຕົកជុំវិញខ្លួនហ្នឹងគឺអាគេខ្ចីលុយក៏មិនសងអាមកខ្ចីផ្អែមកអាទាវិញយុវតាអើចាំថ្ងៃនេះអើចាំថ្ងៃនោះអើថ្ងៃនេះអើថ្ងៃនោះហើយយើងក៏វាកុនលុយដែរណាលុយយើងត្រូវប្រវល់ដែរទាគេមិនបានអាគេក៏ទាឯងឯងជាពាក់គេតក្នុងធូងនឹងចង់ផេះទាគេមិនបានអាយើងជាពាក់គេទៀតអាហ្នឹងអត់មានសុបាយចិត្តទេហើយអ្នកខ្ចីហ្នឹងប្រកែអាទៅនឹងនិយាយផ្អែមអូយផ្អែមបងឲ្យបងតា2ថ្ងៃឯងប្រវល់សងភ្លាមហ្មង2ថ្ងៃឯងគេផ្អែមគេឲ្យធ្វើម៉េចឲ្យតារួចបានឥឡូវនឹងសិនទៅបងហើយតា2ថ្ងៃទេ2ថ្ងៃទេប្រវល់សងវិញនេះប្រវល់ព្រោះចុះ2ថ្ងៃដល់ថ្ងៃដល់ឡា2ថ្ងៃហ្នឹងចេះស្ងាត់ទេសួរអើយបងឯងបងតាទុកឲ្យបងឯងតាប៉ុន្តែឥឡូវហ្នឹងវាអត់តន់ហ្មងបងវាកន់សុំ2ថ្ងៃទៀតទៅបង2ថ្ងៃទេអាហ្នឹង2រហូតហ្នឹងហ៎អញ្ចឹងបានថាមិនស្រួលទេណាមែនទេញោមអត់ស្រួលទេខ្ចីគេក៏ដែរអាចពាក់គេអាគេជពាក់ហ្នឹងគឺថាមិនស្រួលអាហ្នឹងមិនបាច់និយាយរឿងអីច្រើននិយាយតែប៉ុណ្ណឹងអាជុំវិញយើងហ្នឹងពងកើតទុកហើយមែនទេញោមហ៎ណែមួយទៀតតើមួយទៀតយល់ទេមើលមួយទៀតមួយទៀតជពាក់គេអានេះសំតោមិនមែនថាញោមណាជពាក់អាត្មាអត់ដឹងរឿងជពាក់គេជពាក់គេបើសិនជពាក់គេបើសិនមានលុយសងគេជាប្រចាំខែរាល់តខែអត់អីទេណាញោមអ្នកបកកន់អាងាកងាកដល់ចុងកាហ្នឹងហ្មងអារោក៏មិនបានអាចពាក់គេក៏ចពាក់អាងាកងាកដាច់ខែងាកងាកដាច់ខែនេះសុំទោសនិយាយថងសុំងាកងាកដាច់ខែងាកងាកដាច់ខែហើយដល់តែខែណាមួយដែលយើងអត់លុយបង់គេពិបាកចិត្តណាស់ណាញោមកើតទុកណាហ្នឹងទុកហ៎ហ្នឹងទុកណាទុកណាមែនទេញោមណាអាហ្នឹងគេទុកជុំវិញយើងទុកណាហើយដល់អញ្ចឹងទៅអាម៉ូតូក៏ដល់អាអីក៏ដល់បោះអង្គការឲ្យតែជិះមកជិះបុកពោះចេះតែបុកពោះក្តាំងក្តាំងអញហើយមកទៀតហើយហើយនិយាយពីលឿនអាចជពាក់គេនោះលឿនម៉េះលឿនម៉េះបើលឿនណាស់មែនទេញ៉ែនអូ
ហើយនឹងសួរសុបាយចិត្តទេអត់ទេហើយសួរបើអត់សុបាយអានឹងគេហៅមិនគេហៅសុកគេហៅទុកអានឹងគេហៅទុកណាស់ញោមកុំឃើញលោកសង្ឃចឹងអត់ជាពាក់ទេណែកុំឃើញលោកសង្ឃចឹងអត់ជាពាក់ទេពាក់ដូចគ្នាតែអាត្មាគេអត់យកប្លង់យកដាក់តាបានបើប្លង់វត្តដាក់ធនាគារបានក៏យកលុយបានមិនស្ទើរទេព្រោះវត្តជាប់ផ្លូវជាតិតែគេមិនយកតែគេមិនយកបើជាពាក់ចឹងតើអឺដូចភ្លើងចឹងក្បិចក្បលវិចវលដល់ខែទៀតណាហើយមួយខែនេះសួរអាចារ្យ11លានក៏ភ្លើងមួយខែណាទៅដកលុយពីព្រឹកមិញណាមកទាំង10លានជាងឲ្យតាំងពឹសអាហ្នឹងមួយខែអាហ្នឹងភ្លើងអត់តន់និយាយឲ្យក្រៅពីភ្លើងភ្លើងភ្លើងមកទាំង10លានភ្លើងអាហ្នឹងក៏ប្រាប់ញោមឲ្យដឹងឯងមិនមែនចង់អួតទេបើចង់ប្រាប់ចាញោមមិនមើលប្រាសាទនាងខ្មៅមិនមើលរបងពីជើងពីកើតពីអីឃើញចិត្តអស់នៅដែលជីកកាត់ក្បែរហ្នឹងឯងហ្នឹងហើយឃើញគេបិទក្បាច់ស្អាតអស់នៅគ្មានតន់មានលុយឲ្យគេមករៀលទេយេហើយឃើញលុយទៅពាក់គេរាប់ម៉ឺនទៅពាក់ខ្នាតធំបាទហើយដល់ពេលគេទាយើងអត់លុយបាក់ចិត្តណាបាទចា៎តែក៏ថាអាត្មាប្របាអត់ដូចញោមបាទអាត្មាអត់អីសមគេអត់ហ៊ានរឹបអស់វត្តទេមែនទេញោមនឹងតែវាមិនដល់ឲ្យយើងដែរបានគេឲ្យជាពាក់ណាញោមទៅលោយត្រង់ហ្នឹងមែនយាយមែនកើតធ្វើមហាកុតនេះអាចារ្យទៅជាពាក់គេមានឲ្យជាពាក់ណាអាចារ្យប្រាប់ថាខ្ញុំនឹងអាចារ្យវត្តប្រាសាទនាងខ្មៅអីអីចេះទៅមកសុំយកសំណងអីចេះគេអត់ពាក់ឲ្យទេដល់អាចារ្យមកប្រាប់វិញថាដល់លោកគ្រូមុនទៅខ្លួនឯងហ្មងបានគេជាពាក់ឲ្យឮអញ្ចឹងចូលដែរឡើងឡានប្រយទៅហ្មងទៅជាពាក់គេពាក់គេមិនដុំបង់ត្បែងហ្នឹងញោមពាក់គេយកបានតាំងពីអិតតាំងពីស៊ីម៉ង់តាំងពីដែកតាំងពីស្អីយកមកបានគឺគេប្រាប់ថាតាល់តែដឹកគុណផ្ទាល់អញ្ចឹងហ្មងបានហ៊ានជាពាក់ឲ្យពាក់នេះពាក់មកក៏ពាក់រាប់ម៉ឺនហ្នឹងមិនមែនពាក់លេងលេងទេតែសួរថាសុបាយទេវាអត់មានអីត្រូវសុបាយទេវាដល់គេទាលុយយើងក៏អត់លុយឲ្យគេវាគ្មានអីសុបាយទេមែនទេយល់ទេហើយនៅរាប់ម៉ឺនទៀតញោមឆាន់រាល់ថ្ងៃនេះបើមួយថ្ងៃមួយពេលឆាន់រាល់ថ្ងៃនេះចិត្ត3លានមួយពេលរាល់ថ្ងៃនេះក៏ឆាន់ណាហ្នឹងហើយ2លាន70ម៉ឺន2លាន80ម៉ឺនតាមមុខម្ហូបហ្នឹងរាល់ថ្ងៃនេះហើយនៅច្រើនទៀតចង់អួតទៅហើយក្រៃលោញោមញោមនៅក្បែរវត្តមិនដឹងចង់អួតទៅហើយឲ្យដឹងណាញោមណាណែញ៉ែញោមអើយអញ្ចឹងបើនិយាយពីជាពាក់គេញោមក៏ជាពាក់អាត្មាក៏ជាពាក់តែអាត្មាជាពាក់មិនសូវកើតទុកដូចញោមណែញោមណា
ព្រោះអីគេអត់មានយកប្លង់វត្តតែញោមបើជាពាក់គេគេយកយកទៅអស់ហើយយកទៅដេកមិនសិនតិចហើយយើងអាហ្នឹងគេហៅຕົកជុំវិញហ្នឹងណាញោមຕົកជុំវិញហ្នឹងហើយចឹងសួរតែសុបាយទេຕົកកលក្ខណៈហ្នឹងមើលទៅឃើញឃើញហើយសួរតែពេលហ្នឹងយើងសុបាយចិត្តទេបើយើងរកអត់បានតែគេណាអត់សុបាយចិត្តទេមែនទេញោមមួយទៀតគេហៅថាຕົកសង្គមຕົកសង្គមຕົកសង្គមនេះគេនិយាយຂ្នាតធំករណីបើដូចសម័យលោកតាប៉ុលពតគ្មានសេចក្តីសុខហ្នឹងគេហៅទុកសង្គមហេកដីទៅបានប្របោចៃគ្នាទៅអាហ្នឹងយ៉ាអាហ្នឹងគេទុកសង្គមយល់ទេញ៉ែនោះដូចអ៊ុយក្រែនហើយរុស្ស៊ីអញ្ចឹងហ្នឹងទុកសង្គមអញ្ចឹងមួយថ្ងៃមួយថ្ងៃយើងគិតទៅពីក្របផ្លោងមួយថ្ងៃមួយថ្ងៃយើងគិតទៅពីអង្គការចាត់តាំងខ្លាច់អង្គការយកទៅរៀនសូត្រអាហ្នឹងទុកសង្គមអញ្ចឹងអាត្មានិយាយនេះទុក4យ៉ាងនេះគឺជាទុកដែលញោមអាចមើលឃើញទាំងអស់គ្នាមែនទេញោមសរុបមកវិញទុកកលក្ខណៈនេះមើលទៅឃើញធម្មតាតែវាមានអញ្ចឹងប៉ុន្តែយើងឃើញធម្មតាយូរទៅយើងអត់សូវចាប់អារម្មណ៍ទេធម្មតាហើយអត់ចាប់អារម្មណ៍តែធននេះគឺបុរាណមកអញ្ចឹងហ្មងតាំងពីមនុស្សរាប់ជំនាន់មុនមកគឺសិតតែមានទុកអញ្ចឹងហ្មងទុកទាំងអស់គ្នាអញ្ចឹងហ្មងແມ່ນຍົ້ມອ່າລະມັນຕອນອີ່ໃນຄ મે ງຈັ່ງເມື່ອຈາກຕິດຕິດໂດຍຍາຍໆດັ່ງນັ້ນໂດຍຍາຍດັ່ງນັ້ນຈັບດາມຕົກໄປຕາກາວຊຽງເຈ້ຕົກແລງຍາຍແມ່ນເດຍົ້ມໃຫ້ນີ້ຍົ້ມນັ້ນຄ મે ງນະສະຫມົກສັນຍາຈັ່ງເມື່ອຕາຈາກຕິດຕິດໂດຍຍາຍດັ່ງຈົ່ງບັດຈືງເລີກຈືງດັກຈົ່ງດັກລ້າງមានទៅកន្លែងណាលុយអីគេទៅរកកន្លែងណាអួតមិនឃើញមែនទេញ៉ែនោះហើយដល់ដល់ចំណាស់នេះហើយបើមករោងបន់អង្គុយមិនគូទៅមុនរេក្បាលទៅមុនរាវមីនក្រោមហើយដាក់ដៃទៅរៀបអាណារៀបឬក៏មិនរៀបរាវហើយរាវចុះរាវឡើងបានទម្លាក់គូតាមក្រោយលុះអឺរាវហើយហើយដាក់កកូតនៅកដាលចាំមើលដល់ឡើងក្បែររសនោះរេក្បែររសមកមកកន្លែងឡើងឃើញរេមិនមែនឡើងក្បាលទៅមុនឡើងគូទៅមុនទៀតអាហ្នឹងដល់វែកហ្នឹងវែកយ៉ាប់ហើយអានេះយល់ទេណាឡើងមិនតន់អីឯងយើងនៅសើចសំឯងដូចបងអីញោមព្រមអីញោមឆ្នាស់ហ្នឹងនៅសំឯងតែឆ្នាស់នេះឯងសើចក៏មិនសូវសំដែរហីនៅសំទៀតចឹងហាឡើណែអាហ្នឹងគឺគេហៅថាទុកនៃរូបកាយរបស់យើងណាញាតិញោមណាទី3លក្ខណៈទី3ហៅថាអនត្តលក្ខណៈមិញតិចអត់ដឹងលោកទេធោះអីអនិច្ចលក្ខណៈទុក្ខលក្ខណៈអនត្តលក្ខណៈឲ្យមើលឃើញធម្មតាទៅវិញទៅមកថាវាអត់មានអីជាកម្មសិទ្ធិយើងហ្មងណាអត់មានអីជាកម្មសិទ្ធិឥឡូវអ្វីដែលជាកម្មសិទ្ធិបែងចែកជា3ទៀតទី1មិនមែនជាកម្មសិទ្ធិរបស់យើងទី2មិនមែនជាកម្មសិទ្ធិគ្រួសារយើងទី3មិនមែនជាកម្មសិទ្ធិរបស់សង្គមមួយនឹងទេគ្មានណាជាម្ចាស់កម្មសិទ្ធិទេទី1
មិនមែនជាកម្មសិទ្ធិខ្លួនយើងខ្លួនយើងមិនមែនជាកម្មសិទ្ធិខ្លួនយើងថោប្រះហើយណាតែថាខ្លួនឯងមិនមែនខ្លួនឯងតិចដើរចូលឡានទៅថោប្រះហើយស្ដាប់សិនណាខ្លួនយើងមិនមែនជារបស់យើងឥឡូវញោមនៅលើខ្លួនប្រានយើងញោមស្រឡាញ់អីទាំងអស់ជាងគេញោមស្រឡាញ់ខាងណាជាងគេភ្នែកស្រឡាញ់ហ៎ស្រឡាញ់មាត់ស្រឡាញ់ហ៎ស្រឡាញ់និយាយអស់ស្រឡាញ់អាទាំងអស់មកតួខ្លួននឹងទាំងអស់ហ្មងហ្នឹងទាំងអស់ស្រឡាញ់ភ្នែកចង់ឲ្យភ្នែកអង្ឹតទេអត់ទេស្រឡាញ់មាត់ចង់ឲ្យថ្មិញបាត់ទេអត់ទេស្រឡាញ់ស្រឡាញ់សក់ចង់ឲ្យសក់យើងសអហ៎អត់ទេស្រឡាញ់ស្បែកនេះចង់ឲ្យស្បែកជ្រួញហ៎អញ្ចឹងទាំងអស់ហ្នឹងញោមស្រឡាញ់ទាំងអស់ប៉ិនសួរតែរបស់ដែលយើងស្រឡាញ់ទាំងអស់ហ្នឹងខាត់បានអត់មើលខាត់បើខាត់មិនបានអាហ្នឹងឲ្យមិនមែនរបស់យើងនោះឃើញណាញាតិញោមអាមួយទៀតមានសំណួរអាចសួរឡើងថាចុះបើមិនមែនរបស់យើងតើឈឺមិនក៏ឈឺយើងណែនៅត្រង់ហ្នឹងនៅត្រង់ហ្នឹងស្ងល់ហ៎យាយស្ងល់ណាស់ហើយគួរតែប្រាប់ឥឡូវឬក៏ប្រាប់ថ្ងៃក្រោយប្រាប់ឥឡូវមកអញ្ចឹងសុំអនុញ្ញាតដើម្បីប្រាប់ឥឡូវមកឥឡូវញោមវិភាគមើលនៅពេលដែលឈឺយើងនៅពេលដែលវាអនត្តាវាជាអនត្តាវាមិនមែនរបស់យើងប៉ុន្តែឈឺយើងអាត្រង់ហ្នឹងហើយដែលព្រះអង្គថាសត្វលោកនៅក្នុងវត្តដាក់ហ្នឹងវានៅជាមួយអាទុកហ្នឹងណាវាមិនមែនរបស់យើងតែវាជាទុកឃើញទេយ៉ាងនេះមិនមែនរបស់យើងតែវាជាទុកហើយដល់មិនមែនរបស់យើងហើយវាជាទុកហើយមនុស្សនៅតែប្រកាន់ទៀតដឹងប៉ុណ្្នឹងហើយនៅតែប្រកាន់ថាអញទៀតឃើញទេយ៉ាងនេះអញឃើញទេដល់ប្រកាន់ថាអញបើដឹងថាហ្នឹងមិនមែនរបស់យើងហើយវាជាទុកហើយនៅតែប្រកាន់ថាហ្នឹងអញទៀតអញ្ចឹងអនត្តាមិនមែនរបស់យើងទេណាញោមណាមែនទេមែនទេខាត់អត់បានណាញោមណោះចុះបើរបស់យើងខ្លួនប្រានយើងខាត់មិនបានផងតើយើងទៅខាត់មច្ចុរាជមិនអោយមកសម្លាប់យើងមិនកើតណាញាតិញោមទៅខាត់សេចក្តីស្លាប់ដែលកើតចេញអំពីឪពុកម្ដាយកើតចេញអំពីបងប្អូនឪស្លាប់ហេតុអីក៏មកសម្លាប់យកជីវិតឪខ្ញុំទាំងដែលខ្ញុំកំពុងស្រឡាញ់ណាស់មែនទេអនត្តានេះមិនមែនរបស់យើងទេគឺស្លាប់គ្មានកំណត់បានពេលវេលាណាហើយគ្មានកំណត់ចំពោះបុគ្គលណាមួយទេមែនទេញោមណាស់អនត្តាមែនរបស់យើងអនត្តានៃខ្លួនប្រាណហ្នឹងឥឡូវហ្នឹងយើងដឹងហើយវាអត់មានអីជារបស់យើងទេចឹងបានព្រះអង្គថាកុំឲ្យការប្រកាន់កុំឲ្យឧបាទានជាមួយនឹងរូបកាយហ្នឹងពេករូបកាយហ្នឹងឧបាទានហ្នឹងពេលខ្លះគាត់ណាគេចង្អុលមុខមិនបានទេហើយចង្អុលអនត្តាសោះមិនបានទេមែនទេញោមកុំមកចង្អុលមុខអញហើយគេចង្អុលហើយអាហ្នឹងអនត្តាសោះណាចង្អុលមិនបានទេកុំស្លក់មែនទេកុំស្លក់អាអនត្តាសោះណាក៏ស្លក់ក៏មិនបានឆ្លោះគ្នាដែរណាមែនទេយើងយល់កុំជន់ជើងឯនេះហើយអនត្តាទេប៉ុន្តែប្រកាន់អានឹងឆ្លោះគ្នាទៅរឿងហ្នឹងឯងមែនទេញោមអញ្ចឹងគួរដាក់មែនទេក
ុំឆ្លោះគ្នារៀនមេត្តាស្រឡាញ់គ្នាក្នុងសង្គមជាមួយគ្នាហើយជាពិសេសយើងជាបងប្អូនក្នុងវត្តដាក់ជាមួយគ្នាទេមិនបាច់ចងគំនុំគ្នាមិនបាច់ឆ្លោះគ្នាទេมันយូរប្រហែលពួកយើងក៏នឹងបែកបាក់គ្នាទៅវិញទៅហើយមែនទេញោមណោះហ្នឹងអាហ្នឹងគិតអញ្ចឹងហើយក៏មានកំណាញ់រិសាចណែនឈ្នាននេះសិតតែជាញាតបើយើងក្នុងវត្តដាក់ជាញាតកើតនឹងញាតស្លាប់រួមគ្នាសោះមានអីទៅប្រកាន់គ្នាធ្វើអីមែនទេញោមហ្នឹងហើយគិតអញ្ចឹងធូរហ្មងធូរខ្សោយប៉ិនអាណាស់ដល់មិនគិតអញ្ចឹងតែណាស់តែមានអ្នកណាស់តែរឹងស្អងណាស់ណាស់តែមើងាយមើលថោកគ្នាទៅវិញទៅមកទាំងដែលមិនមានជាសកម្មសិទ្ធិរបស់យើងសោះណាញាតិញោមណាមួយទៀតអនត្តានៃគ្រួសារមិនអនត្តាខ្លួនឯងទី2អនត្តារបស់គ្រួសារមិនមែនខ្លួនឯងគ្រួសារហ្នឹងក៏ចឹងដែរណាយើងវាមិនអាចកាត់ក្តីស្រឡាញ់បានហើយប៉ុន្តែកុំដល់ថ្នាក់ស្រឡាញ់តើអូកូនអស់នេះបើអត់អញងាប់អស់ហើយនេះកុំភ័យថ្ងៃក្រោយយើងស្លាប់ហើយចាំមើលគេងាប់ដល់ហើយមាននៅអីមកខាំងមកខែអីមកអួតខ្លួនអីទេណាញាតិញោមណាអនត្តារបស់គ្រួសារហ្នឹងក៏មិនមែនជាកម្មសិទ្ធិយើងទៀតណាយើងនៅតែយើងជាម៉ែជាឪបានម៉ែនៅនឹងប៉ុណ្ណឹងសំណាងទៅមានម៉ែនៅណែចាំមើលតែអត់ក្បាលម៉ែមួយនេះកូនឯងវេទនាហើយកំភៃកុំទៅបាត់ទេមិនបាច់មកចាំមើលទេឯកវេទនាកុំដឹកព្រោះមិនមែនជាកម្មសិទ្ធិរបស់យើងឯណាមែនទេញាតិញោមញោមបកើតគេបានហ៎តែញោមបកើតចិត្តគំនិតគេបានហ៎ឃើញអត់បានតែប៉ុណ្ណឹងមិនបានផងអាហ្នឹងឯអនត្តានៃគ្រួសារនោះណាញាតិញោមអត់បានផងញោមបកើតរូបកាយគេបានតែបកើតចរិតរបស់គេមិនបានផងញោមចិញ្ចឹមគេតាំងបាត់ជើងក្ហមញោមលៀងអាចលៀងនោមគេតាំងពីតូចតែយើងឈឺវិញពេលខ្លះគេមិនលៀងឲ្យយើងវិញផងអាហ្នឹងយើងអញ្ចឹងយើងយល់ទាំងហ្នឹងបានន័យថាអនត្តាបែបនេះគឺវាមានគ្រប់តែគ្នាហ្នឹងឯងខ្លះក៏បានល្អទៅខ្លះមិនល្អប៉ុន្តែកុំប្រកាន់ថាបើអត់មានអញពួកអស់ហ្នឹងបែបងាប់អស់ហើយតែមិនមែនទេចាំមើលតែអត់ញោមមកគេរស់បានគាត់គ្នាតាហើយដល់ហើយចាប់ផ្ដើមទៅវត្តឯណាបានដឹកគុណអើយកូនផងចៅផងធ្វើដូចកូនផងចៅផងនឹងឃុំក្រងតឯងហ្មងសិលិសិលស្អីកូនផងចៅផងអស់ពីកូនអស់ពីចៅនៅជ្រូកទៀតអានឹងចាំមើលទៅអនត្តាមួយហ្នឹងញោមរោសិលរោទៀនឃើញអនត្តារបស់ញោមតាហ្នឹងមែនទេញោមទី3អនត្តារបស់សង្គមសង្គមរាល់ថ្ងៃច្រើនណាស់ញោមដែលមានសម្ភារៈដើម្បីមកលួងញោមម៉ូតូមានតាមសេរីឡានមានតាមឆ្នាំទូរស័ព្ទមានតាមឆ្នាំ
សំបីខោអាវស្អីស្អីញោមប្រើប្រាស់សំមានសេរី2000ប៉ុន្មាន2000ប៉ុន្មានមែនទេញោមហើយបើញោមនៅតាមមិនហ្នឹងទេដាច់ខ្យល់ញោមមកក៏ដាច់ខ្យល់ញោមមកត្រូវចាំតែហ្នឹងមិនមែនជាកម្មសិទ្ធិយើងទេ2013មក23ចូលអា24ក៏មិនមែនកម្មសិទ្ធិយើងដែរបើយើងនៅតែតាមទាំងអស់ជីវិតយើងចាស់ហើយរាល់ថ្ងៃហ្នឹងមនុស្សខ្លាអួតអួតដោយសាររឿងសម្ភារៈនិយមហ្នឹងហើយយល់មែនទេយល់ទេអួតគ្នាអូឡែងចេះកាលើកាមរងមរងគាត់ដល់កន្លែងដាក់ឡានបានហើយមិនសូវសុវ័យចិត្តទៀតអាចតឡានអត់ក្បែររោងកាហ្នឹងពួកគេអត់ឃើញឡានយើងអីគេថាអូនូទៅចតនោះនោះចង់500ម៉ែត្រអញខុសអស់លេងបានឡានមកក្បែររោងកាចុះក៏ឃើញឯងចុះពីឡាននោះអូពីសសើឯងហ្នឹងហ្មងនឹកយើងចឹងណាមែនទេយល់ទេហ្នឹងហើយអាម៉ូតស្លៀកពាក់ហ្នឹងក៏ចឹងដែរណាបើទៅតាមបានពាក់អីមិនស្រួលបួលហ្នឹងកក្រិចឬក៏ខោអាវកាចេះកាចាស់ឬក៏ពាក់ដែរដែរអត់ហ៊ានទៅទេណាសុខចិត្តទៅប្រឹងជួលគេមកប្រឹងជួលអាល្អមកដើម្បីឲ្យគេដឹងថាយាយហ្នឹងយាយប៉ែហ្នឹងនាងហ្នឹងគឺលុយហ្មងគួរសមហ្មងហើយជួលគេណាយាយហ្នឹងជួលគេណាណែអើអាយខំមកពាក់កវលខ្សែកអញ្ជៀនឲ្យពេញខ្លួនដើម្បីអីដើម្បីបជាប្រែថាហ្នឹងបោះខ្ញុំណាបោះខ្ញុំឃើញទេញោមអាហ្នឹងសម្ភារៈនិយមធ្វើឲ្យយើងវិញអស់អាលិញឃើញទេញោមអញ្ចឹងបានព្រះលោកដឹងណាព្រះអង្គជ្រាបបានមកឲ្យសាវកប្រើសម្ភារៈនិយមបើឲ្យសាវកព្រះអង្គមានជៀនមានខ្សែកអីដែរងាប់ថ្មនេះអាថ្មមកទេសមិនទាន់ដល់អាឡៃនៅពាក់ជៀនតាមចូលអាឡៃនៅផាត់ភ្នែកផាត់អីនេះដាក់កលើដាក់អីនឹងចេះព្រះអង្គថាសាវកតថាគតសំបីតែចិញ្ចើមឲ្យនឹងសក់ក៏គួរកុំគាត់បីទុកឡើយពុកមាត់ពុកចកាកោឲ្យខ្ទេចនេះបើសិនឲ្យនៅហាលោកអាចពាក់ខ្សែកបានលោកពាក់ខ្សែជើងបានលោកពាក់អញ្ជៀនបានតាមសួរអាត្មាចុះឲ្យតាមច្រមុះនេះញុកឲ្យដាក់ឲ្យអស់ហ្មងអូវលវលណានៃម្ដងហើយយើងមើលសម្ភារៈនៃអនត្តាជាកម្មសិទ្ធិខាងក្រៅរបស់យើងសោះមិនមែនរបស់យើងសោះញាតិញោមហើយវាកើតរាល់ឆ្នាំអស់យើងទៅក៏វានៅកើតដែរចាំមើលមានទេញាតិញោមឥឡូវតឯងស្លាប់ចាំមើលអស់ពីតែឯងទៅគេនៅផលិតទៀតទេនៅទៀតញោមចឹងដែរអស់ពីញោមទៅគេនៅផលិតទៀតទេណាញោមណាកុំគិតថាអញតាមរាល់ឆ្នាំទេកុំភ្លេចមើលអាយុផងតាមនឹងតាមយូរយូរប្រយ័ត្នណាប្រយ័ត្នអស់អាយុតាមមែនទេញោមព្រោះអានឹងមិនមែនរបស់យើងទេគេកើតដល់តែឆ្នាំតើណាញោមណាអញ្ចឹងទាំងអស់នេះតែគួរកប់បីពិចារណាហើយអត់មានអីត្រូវមកអួតគ្នាទេអួតគ្នាបងបង្ហាញគ្នាឬក៏ឌឺដងឲ្យគេសរសើរតែឯងហ្នឹងវាគួរសមណាស់វាអត់មានឃើញចំណេញអីផងហើយមនុស្សយើងរាល់ថ្ងៃអួតគ្នាចឹងតាអួតឌឺគ្នាចឹងឯងអាអត់មានក៏ត្រូវខ្ចីគេឲ្យឌឺគេដែរណាដើម្បីអីដើម្បីឲ្យគេថាឯងហ្នឹងវាគួរសមហើយអត់មានសោះយល់ទេ
ចឹងបានថាចង់ផ្ដាំញោមញោមតែខ្ចីគេទៅអួតគ្នាប្រយ័ត្នថ្ងៃណាចោលលួចបាត់មុខណែសអសងគេកុនណាស់កុំបើអត់មានអត់ប្រមងនោះមែនទេយល់ទេហ្នឹងអូវសំហ្មងឯងញោមមើលលោកមើលដែលមានកវលមានខ្សែកមានជាតិនៅតែស្អាតនឹងមានស្អីឯងញោមលៀបទាំងសៅលៀបទាំងលេផងដល់ចាញ់លោកមិនមានអីលៀបហ្នឹងឃើញទេហ្នឹងឃើញស្អាតទេនេះនៅតែល្អតែមិនចាំបាច់ទៅខ្ចីរបស់គេមកអួតអីមែនទេយល់ទេអញ្ចឹងយើងត្រូវទទួលស្គាល់អនត្តាមួយនេះហើយយើងធ្វើចិត្តយើងឲ្យវាស្រួលសប្បាយកុំដើម្បីយកឈ្នះចាញ់គ្នាយើងឆ្លោះគេឆ្លោះឯងមើងងាយគ្នាទៅវិញទៅមកក្នុងសង្គមមួយហ្នឹងក៏វាមិនសុខមែនទេញាតិអូនណាអញ្ចឹងសរុបមកវិញអនត្តាមាន3ហ្នឹងហើយសរុបធម៌មកវិញថាសម្មញ្ញលក្ខណៈធម៌ដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងជាធម៌ធម្មតាទេប៉ុន្តែអ្នកស្រុកអ្នកភូមិនិងលោកកសិណវិសទាំងឡាយត្រូវជួបជាមួយនឹងអនិច្ចលក្ខណៈធម៌គឺមិនទៀងអនទុក្ខលក្ខណៈធម៌គឺមានសេចក្តីទុក្ខជាប្រចាំអនត្តលក្ខណៈធម៌វាមិនមែនជាសកម្មសិទ្ធិឬក៏របស់ផ្ដាច់មុខយើងឡើយណាញាតិញោមណាសូមពិចារណាទៅតាមន័យធម៌ចោះអនុមោទនីចប់ហើយប៉ុណ្ណឹងឯងដល់ម៉ោងហួសម៉ោងអាត្មាតែអានតែយើងមេគេគេមិនដែលចូលភាសាចោលយើងទេបាទអញ្ចឹងប៉ុណ្ណឹងចោះណាញោមការសម្ដែងធម៌ទេសនាប្រមាណប៉ុណ្ណេះលើសលោះខ្វះខាតយ៉ាងណាសូមអភ័យទោសហើយសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទទាំងអស់បានសុខនិងចម្រើនគ្រប់ព្រះអង្គនិងគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្ឃពេអ្នកសមត្តាធម្មវិសេសទេសនាសង្ការវេលានឹងចប់តែប៉ុណ្ណេះឯងអេវ៉ាំង